បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមានវិធានការថ្មីមួយនឹងជម្រាបជូនដល់បងប្អូនបាទបងប្អូនដែលមានបញ្ហាក្រពះខ្សោយរៀនតូចរៀនធំហើយនឹងបញ្ហាសម្រងនោមបាទហើយគាត់តែងតែមានអាការៈគាត់បញ្ហាក្រពះគាត់តែធ្វើជូរបាទធំធាត់មកហើយគាត់តែងតែចុកក្រោមឆ្អឹងជំនីហ្នឹងបាទហើយចុកក្តៅចង់កង្ហារបាទតែតើបញ្ហាក្រពះបាទហើយបងប្អូនដែលមានបញ្ហាពោះវៀនធំបាទខ្សោយពោះវៀនធំវៀនតូចគាត់តែងចុកឆ្អល់ខាងពោះបាទហើយបានថាគាត់ការបត់ជើងមកគាត់ជាការអត់អត់ទេហើយគាត់ហូបមជូរហូបស្វាយហូបអីផ្សេងៗតែងតែហូបទៅតាក់តងធ្វើឲ្យគាត់ហ្នឹងរៀបណែថារៀបមូលបាទចុកមូលហើយហូបបន្លែឆៅហូបអីហ្នឹងបាទនេះបាទរៀបលាមកបាទហើយបងប្អូនដែលមានបញ្ហាគ្រោះបាទគ្រោះតម្រងនោមបាទគ្រោះវាធ្វើឲ្យអាការៈចុកនៅខាងក្រោយទៅពីខាងក្រោយក្រោមឆ្អឹងទាំងនេះឲ្យថាកាំងទី1បាទឆ្អឹងកងទី1ហ្នឹងបាទចុកក្តៅអួលនៅខាងក្រោយហ្នឹងបាទហើយជួនកាលអាចឈួរមកអាចឈួរជួនកាលខ្លះមានគ្រោះអាចហូបបាត់ជើងមកអាចមានឈាមតាមទឹកនោមបាទអញ្ចឹងខាងខ្ញុំមានអសត់សម្រាប់បងប្អូនដែរបាទនេះអសត់មួយឈុតនេះបាទវាព្យាបាលទៅលើបងប្អូនដែលមានបញ្ហាអាការៈដែលខ្ញុំជម្រាបនោះបាទអសត់នេះគឺធៀបសំពីធម្មជាតិ 100% ទេតែគ្មានសារធាតុគីមីទេបាទហើយវានិយាយចាំវាជាអសត់បុរាណខ្មែរទេបាទនេះជាប្រភេទក្របសូនបាទហើយនេះជាប្រភេទឆំបាទមួយឈុតនេះតម្លៃវា$120វាអាចព្យាបាលទៅលើសុខភាពបងប្អូនជំងឺបងប្អូនបាន90ទៅ100%ដែរបាទអញ្ចឹងមួយឈុតនេះហូបរយៈពេល2ខែទៅ2ខែកន្លះបាទអញ្ចឹងបងប្អូនមានអាការៈអីអាចជួយមកជួបខ្ញុំហើយខ្ញុំអាចមើលជាចោបងប្អូននោះបានជាងដល់ជំងឺដែរតែវាមិនទំទំលាទេបងប្អូនបាទហើយអាចអញ្ជើញមកជួបខ្ញុំមកដើម្បីសន្និសីទខ្ញុំអាចទៅមើលលើជំងឺផ្សេងៗទៀតវាជាបញ្ហាពេលបញ្ហាសួតបញ្ហាឡើងបញ្ហាខ្សោយតម្រងនោមផ្លាប់នោមបញ្ហាផ្សេងៗបានជាងដល់មុខទេហើយបងប្អូនមានសំណួរឆ្ងល់អីអាចសួររីកមិននៅខាងក្រោមបានបាទតែតកតងទៅបញ្ហាជំងឺបាទហើយសូមបងប្អូនជួយแชร์ជួយ like ផងហើយនេះបាទប្រសិនបងប្អូនបានបាទតាមបងប្អូនពេញចិត្តបាទសូមជួយ like ជួយ share ផងអរគុណច្រើនបាទ